បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះគឺបងប្អូនមានតម្រូវឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃណាបាទចឹងតែបងប្អូនអ្នកដែលគាត់ចូលមើលវីដេអូបងប្អូនបាទជួយ Subscribe Channel ម្នាក់មួយបាទហើយក៏ជួយចុច Like ដើម្បីជាការលើកទឹកចិត្តដល់បងប្អូនម្នាក់មួយផងដែរបាទសម្រាប់បងប្អូនអ្នកដែលគាត់ចុច Subscribe ណាគាត់ជួយបើករូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូបងប្អូនដែលបងប្អូនផុសជារៀងរាល់ថ្ងៃបើសិនណាបងប្អូនគាត់ចុច Subscribe ហើយអត់ទាន់បើករូបកណ្ដឹងអញ្ចឹងវីដេអូបងប្អូនភាគតិចក៏អាចនឹងលោតភាគច្រើនគឺវាមិនលោតដោយសារបងប្អូនអត់បានបើកនៅរូបកណ្ដឹងអញ្ចឹងទេបើសិនណាបងប្អូនចុច Subscribe ហើយបាទជួយចុចបើករូបកណ្ដឹងឲ្យផងអញ្ចឹងបងប្អូនសម្រាប់កាពីម្សិលមិញណាបងប្អូនណាបានគឺវាល្អបាទគឺលេខធ្លាក់មកគឺបានទាំងថ្ងៃបានទាំងយប់ណាបងប្អូនណាបានចឹងបងសូមបញ្ជាក់បន្តិចណាបងប្អូនអ្នកដែលគាត់ចង់បានលេខល្អយកទៅលេងប្រចាំថ្ងៃបាទគឺបងប្អូនមានFacebook ឬក៏លេខទូរស័ព្ទចំនួន2ខ្សែណាបងប្អូនណាបាទចំនួន2ខ្សែគឺមាន0ប្រព័ន្ធមិត្តហ្វូនអត់អាចតាក់ទងមកតាមរយៈលេខដែលបងប្អូនដាក់នៅខាងលើនេះបាទហើយសម្រាប់ទម្រង់ Facebook បងប្អូនគឺដូចបងប្អូនបានឃើញនៅលើអេក្រង់នេះបាទចឹងទេបងប្អូនសម្រាប់បងប្អូនអ្នកដែលគាត់អត់ទាន់បានដឹងណាបាទចឹងគាត់អាចមើលបានបាទចឹងកុំឲ្យបងប្អូនតន្ទឹងរង់ចាំយូរណាបងប្អូនណាបងសូមនិយាយអំពីតម្រុយដែលបងធ្វើសម្រាប់ថ្ងៃទី24បន្តិចបាទបងប្អូនសម្រាប់ថ្ងៃទី24កាលពីម្សិលមិញគឺយើងបានចូលខ្ទង់30ណាបងប្អូនណាបាទប៉ុស A បាទស្ដាយមែនតើកាលពីម្សិលមិញវាចេញ35ប៉ុស A បាទចឹងទេវាប្រឆិតមួយលេខណាបងប្អូនណាបងឲ្យ36 37ហើយគឺវាអត់ឡើងណាបងប្អូនវាចុះមកក្របទៀតបាទស្ដាយមែនតើប៉ុស A បាទអញ្ចឹងយើងបានចូលខ្ទង់30សម្រាប់ម៉ោង 4:30 នាទីបាទហើយចំណែកម៉ោង 6:30 នាទីក៏ប្រឆិតទៀតបងប្អូនអើយបាទស្ដាយមែនតើប្រឆិតទៀតបាទ16វាចេញ17បាទប៉ុស C បាទចូលបានតែអូខ្ទង់ទេណាបងប្អូនណាបាទជាស្រ័យបាទអញ្ចឹងបងប្អូនអ្នកដែលគាត់យកលេងសម្រាប់លេខអូខ្ទង់ណាដែលល្អបងប្អូនអាចឡើងចុះបន្តិចតួចបានណាបងប្អូនណាកុំឲ្យស្ដាយបាទបងប្អូនបើនិយាយទៅគឺស្ដាយជំនួសបាទសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់យកលេខបងប្អូនយកទៅលេងណាបាទស្ដាយមែនតើសម្រាប់តម្រុយបងប្អូនកាលពីម្សិលមិញគឺវាឆិតទាំងថ្ងៃវាឆិតទាំងយប់បាទយើងអញ្ចឹងសរុបមកគឺយើងបានចូលខ្ទង់ណាបងប្អូនសម្រាប់កាលពីម្សិលមិញបាទចឹងបងប្អូនយើងងាកមកមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី25បាទទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី25ណាបាទថ្ងៃនេះគឺបងប្អូនមានតម្រុយល្អដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបាទចឹងបងប្អូនសូមបញ្ជាក់បន្តិចណាពុកម៉ែបងប្អូនអ្នកដែលគាត់ចង់បានលេខល្អគាត់អាចតាក់ទងមកតាមរយៈលេខទូរស័ព្ទបងប្អូនខាងលើឬក៏បងប្អូនអាចឆាតចូល Facebook ក៏បានដែរបាទហើយសូមបញ្ជាក់ណាសមាជិកគឺបងប្អូនតម្រូវឲ្យលេខពិសេសហ្នឹងចំនួន2គ្រាប់បាទលេខអូខ្ទង់1គ្រាប់បាទនឹងបញ្ជាក់ប៉ុសចែកជូនដល់បងប្អូនយកទៅលេងជាប្រចាំថ្ងៃបាទអញ្ចឹងទេសម្រាប់ថ្ងៃនេះគឺបងប្អូនធ្វើមានម៉ោង4និងម៉ោង6ណាបងប្អូនណាសម្រាប់នៅក្នុង YouTube បាទអញ្ចឹងថ្ងៃនេះគឺបងប្អូនសុំហៅតែម្ដងសម្រាប់លេខ4គ្រាប់គឺមាន0614 56និង32បាទហើយសម្រាប់លេខអូខ្ទង់គឺមានអូ10ណាបងប្អូនណាអូ10និងអូ0បាទសម្រាប់លេខអូខ្ទង់បាទហើយសម្រាប់លេខ3ខ្ទង់គឺមាន148បាទនិង386បាទពីរគ្រាប់នេះណាបងប្អូនណាបាទអញ្ចឹងបងប្អូនអ្នកដែលគាត់យកលេងនិយមលេងលេខធំលេខ3ខ្ទង់គាត់អាចយកទៅគុណវិច្ច្រាស់នេះបាទហើយយើងបូកប៉ុសទៅណាបងប្អូនណាបាទអញ្ចឹងសម្រាប់ថ្ងៃនេះក៏សង្ឃឹមថាល្អហេងបន្តទៀតសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់យកតម្រុយបងប្អូនយកទៅលេងបាទអញ្ចឹងក៏អរគុណច្រើនសម្រាប់ការតាមដានវីដេអូបងប្អូនបាទអញ្ចឹងយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀត